Ok, xong chụp điệp xuống lúc nè bóng phổ ôn đại cầm bông tại tam đàn tu sơn á chânបន្ទាប់ពី memory verse ខកុំពីចងចាំរបស់យើងដែលរៀនជាមួយនឹងអ្នកគ្រូសម្បូររួចហើយយើងនឹងរៀនជាមួយគ្នានៅរឿងដែលយើងដកស្រង់មកពីសៀវភៅដ៏មានតម្លៃរបស់ខ្ញុំដែលជាភាសាអង់គ្លេសយើងហៅថា My Precious Book ហើយសៀវភៅដ៏មានតម្លៃរបស់ខ្ញុំហ្នឹងគឺយើងដកស្រង់មកពីព្រះគម្ពីរចាអូខេអញ្ចឹងថ្ងៃនេះខ្ញុំមានដៃគូដោយសារតែមេរៀនទី1ខ្ញុំបានប្រាប់រឿងម្នាក់ឯងតែឥឡូវនេះខ្ញុំមានដៃគូគឺអ្នកគ្រូ Debbie ចាជំរាបសួរជំរាបសួរខ្ញុំហីជំរាបសួរអ្នកគ្រូដូចគ្នាអូខេចាអញ្ចឹងTeacher Debbie នឹងប្រាប់រឿងជាភាសាខ្មែរហើយខ្ញុំនឹងប្រាប់រឿងជាភាសាអង់គ្លេសតែយើងខ្មែរដូចគ្នាទេសុខសប្បាយអ្នកគ្រូចាសុខខ្លាំងណាស់ចាមើលទៅមកក៏ដឹងដែរណាចាអូខេចាអញ្ចឹងអ្នកគ្រូត្រៀមក្នុងការប្រាប់រឿងជាភាសាខ្មែរហើយចាយើងរើសគាត់យកមកប្រាប់ជាភាសាខ្មែរដោយសារតែគាត់បកកាយនិយាយដូចខ្ញុំបកកាយនិយាយដែរតែខ្ញុំប្រាប់ជាភាសាអង់គ្លេសអូខេអញ្ចឹងបន្ទាប់ពីយើងបានស្ដាប់រឿងជាភាសាខ្មែរនិងភាសាអង់គ្លេសដែលនាងខ្ញុំបានប្រាប់រួចហើយឥឡូវនេះយើងនឹងចូលរឿងបន្ទាប់ទៀតចាមុននឹងយើងចូលរឿងបន្ទាប់ទៀតយើងរំលឹកសិនអញ្ចឹងកាលរឿងទី1របស់យើងគឺ God created អីគេ the world heaven and earth and he created ហើយព្រះអង្គបានបង្កើតមានអីគេខ្លះ stars flowers animals trees and many more អញ្ចឹងព្រះអង្គបានបង្កើតផ្កាយផ្កាដើមឈើសត្វហើយនឹងជាច្រើនទៀតហើយឥឡូវនេះយើងនឹងបន្តស្ដាប់រឿងទាំងអស់គ្នាចាអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមជាភាសាអង់គ្លេសហើយ So the story you can find it in Genesis chapter 1 verse 26 to 27 and chapter 2 verse 21 to 22 ចឹងរឿងហ្នឹងគឺអាចរកឃើញនៅក្នុងសៀវភៅព្រះគម្ពីរយើងចង់មើលឲ្យច្បាស់លាស់ឲ្យកាន់តែលម្អិតយើងអាចចូលទៅមើលដោយសារតែរឿងនេះគឺយើងសង្ខេបអូខេអញ្ចឹងត្រៀមរួចនៅ Okay, let's begin the story. Okay, so then after God created sea, flowers, stars, animals, and he created Adam and Eve. Adam is a man with maybe big muscle and handsome face, and Eve is a woman, pretty face like me and Ate Debbie, Sister Debbie. Okay. So maybe you can see the picture here. Okay, but this is not the real one. Okay, so maybe the same face. Okay, yes. Okay, and then God let them live in a very beautiful garden called Eden. Maybe you can imagine a beautiful garden with lots of flowers, butterflies in there, and colorful garden. So, and then they live happily in there and help God look after the animals. So, in that garden, have lots of animals. So, Adam and Eve help look after the animals. Okay, so it's the end. We will continue later. So now it's time for you to listen in Khmer. ជំរាបសួរសាជាថ្មីដល់លោកអ្នកបងប្អូននិងអ្នកគ្រូលោកគ្រូហើយនិងសិស្សានុសិស្សដែលបានកំពុងតែតាមដានពីសាច់រឿងជាមេរៀនទី1រហូតដល់មេរៀនត្រឹមនេះផងដែរអញ្ចឹងនាងខ្ញុំនឹងមកនិយាយអំពីជាភាសាខ្មែរម្ដងតាក់ទងនឹងអាដាមនិងអេវ៉ាអញ្ចឹងនាងខ្ញុំឈ្មោះ Debbie សូមបញ្ជាក់ម្ដងទៀតនាងខ្ញុំឈ្មោះ Debbie ចាអូខេអញ្ចឹងខ្ញុំដកស្រង់ចេញពីព្រះគម្ពីរមិនមែនគំនិតខ្ញុំឬក៏មិនមែនគំនិតអ្នកគ្រូមេរៀមឬក៏មិនមែនគំនិតអ្នកគ្រូផ្សេងនោះទេអ
ចានេះគឺជាព្រះគម្ពីរដែលដកស្រង់សាច់រឿងដែលខ្ញុំយកមកនិយាយវាគឺជាការពិតផងដែរមិនមែនប្រឌិតទេចាអញ្ចឹងខ្ញុំចង់ឲ្យលោកអ្នកបងប្អូនតាមដានសាច់រឿងនេះទាំងអស់គ្នាផងដែរខ្ញុំជឿជាក់ 100% ថាលោកអ្នកបងប្អូនខ្លះក៏មានព្រះគម្ពីរលោកអ្នកបងប្អូនខ្លះគ្រាន់តែគាត់ព្យាយាមព្រះគម្ពីរនឹងអីគេចាអញ្ចឹងបើសិនលោកអ្នកបងប្អូនដែលមានព្រះគម្ពីរឲ្យកាន់តែច្បាស់តើរឿងនឹងនិយាយអំពីអីគេព្រះនឹងអ្នកណាគេអាដាមអ្នកណាគេចាសូមចូលទៅក្នុងលោកុបាទនោះគឺជាឈ្មោះព្រះគម្ពីរលោកុបាទចំពុក1ខ26ដល់27លោកុបាទចំពុក2ខ21ដល់22ផងដែរនឹងគឺជារឿងដែលនិយាយទាំងអស់តាក់ទងនឹងសាច់រឿងនេះអញ្ចឹងនាងខ្ញុំនឹងសង្ខេបជារឿងខ្លីៗឲ្យបងប្អូនស្ដាប់ផងដែរចាអញ្ចឹងយើងដឹងហើយថាព្រះអង្គបានបង្កើតអាដាមនិងអេវ៉ាប្រហែលជាលោកតាអាដាមគាត់សង្ហាដូចមេរបស់ខ្ញុំឬក៏បងប្អូនផ្សេងផងដែរឬក៏ដូចបងប្អូនដែលអ្នកកំពុងមើលផងដែរហើយលោកយាយអេវ៉ាគឺគាត់ស្អាតប្រហែលជាដូចអ្នកគ្រូមេរៀមឬក៏ដូចខ្ញុំឬក៏ដូចបងប្អូនដែលកំពុងតែតាមដានផងដែរចាអញ្ចឹងព្រះអង្គបង្កើតគាត់ពីអ្នកនោះមកឲ្យគ្រប់គ្រងនៅក្នុងសួនច្បារអេដែនចាសួនច្បារអេដែនដែលព្រះអង្គឲ្យគាត់គ្រប់គ្រងនៅទីនោះគាត់សប្បាយរីករាយមែនទែននៅក្នុងសួនច្បារនោះមានទាំងអស់ទាំងសត្វផ្សេងទោះបីនាងខ្ញុំរៀបរាប់ក៏មិនអស់ដែរនេះគឺជារូបភាពដែលបង្ហាញខ្លះៗដើម្បីឲ្យអ្នកបងប្អូនថាសួនច្បារហ្នឹងមានបែបម៉េចចាអញ្ចឹងនេះគឺជារូបភាពដែលបង្ហាញបន្តិចបន្តួចឲ្យលោកអ្នកបងប្អូនបានមើលផងដែរអញ្ចឹងគាត់ទាំងពីរអ្នកនោះគាត់រស់នៅយ៉ាងសប្បាយនៅក្នុងនោះហើយលោកតាអាដាមនិងលោកយាយអេវ៉ាគាត់បានជួយដល់ព្រះអង្គក្នុងការគ្រប់គ្រងសួនច្បារអីដែរនោះផងដែរអញ្ចឹងតើលោកអ្នកបងប្អូនចង់ដឹងទេថានៅក្នុងសួនច្បារដែរនោះមានអីគេខ្លះមានសត្វអីគេខ្លះអញ្ចឹងនាងខ្ញុំនឹងមកសំណេះសំណាលជាមួយអ្នកគ្រូមេរៀមដើម្បីចង់ដឹងថាគាត់ចូលចិត្តសត្វអីឬក៏គាត់ដឹងទេថានៅក្នុងសួនច្បារដែរមានសត្វអីគេខ្លះអញ្ចឹងកុំតាន់អាតាណារងចាំយើងសិនណាអូខេអញ្ចឹងនាងខ្ញុំសូមសួរអ្នកគ្រូមេរៀមបន្តិចតើអ្នកគ្រូចូលចិត្តសត្វអ្វីដែលនាងខ្ញុំកំពុងតែរៀបរាប់នៅក្នុងសិភៅព្រះគម្ពីររបស់យើងចូលចិត្តសត្វអីហើយអ្នកគ្រូដឹងថាសត្វហ្នឹងមានឈ្មោះអីគេខ្លះគ្រាន់តែរៀបរាប់ត្រួសដើម្បីបងប្អូនយើងដឹងអូមានសត្វនេះអញ្ចឹងអ្នកគ្រូសូមអូខេអញ្ចឹងយើងឃើញនៅក្នុងរូបភាពយើងអាចនិយាយទាំងអស់គ្នាបានចាឃើញអាដាមកំពុងពោសត្វជៀមដែលភាសាអង់គ្លេសហៅថា sheep ចាហើយនឹងយើងមើលមកខាងរូបភាពខាងនេះយើងឃើញស្វាភាសាអង់គ្លេសយើងអាចនិយាយថា monkey អូខេហើយនឹង giraffe សត្វកវែងដូចខ្ញុំអូខេ and the elephant ចាអញ្ចឹងដំរីយើងមានសត្វជាច្រើនទៀតប៉ុន្តែអ្នកគ្រូ Debbie សួរខ្ញុំចូលចិត្តសត្វអីអត់ចម្លើយខ្ញុំគឺអត់ចូលចិត្តសត្វទេចាដោយសារតែមានមនុស្សភាគច្រើនគាត់អត់សូវចូលចិត្តសត្វទេតែក៏មានមនុស្សភាគច្រើនក៏គាត់ចូលចិត្តសត្វដែរគាត់តែងតែចិញ្ចឹមសត្វខ្ញុំជឿជាក់ថាអ្នកដែលកំពុងមើលមានអ្នកខ្លះក៏ចូលចិត្តសត្វដែរចំណែកនេះខ្ញុំអត់ចូលចិត្តសត្វដែរដូចគ្នាដោយសារអីគាត់ធ្លាប់ខំខ្ញុំអញ្ចឹងខ្ញុំអត់ចូលចិត្តចាអញ្ចឹងយើងដឹងហើយអញ្ចឹងខ្ញុំចង់សួរអ្នកគ្រូមួយផងដែរពេលដែលព្រះអង្គបង្កើតពីអ្នកនឹងនៅក្នុងសួនច្បារដែរព្រះអង្គឲ្យអំណាចទៅគាត់ឬក៏អត់ចាសំណួរល្អព្រះអង្គបាននៅក្នុងគម្ពីរយើងគឺព្រះអង្គបាននិយាយមានបន្ទូលថាព្រះអង្គបង្កើតពួកគាត់ទាំងពីរឲ្យដូចជារូបអង្គទ្រង់អញ្ចឹងគឺព្រះអង្គបានផ្ដល់សិទ្ធិអំណាចឲ្យគាត់ជាពិសេសគឺសិទ្ធិអំណាចក្នុងការគ្រប់គ្រងសត្វនៅក្នុងសួនច្បារហ្នឹងគឺមួយចាឥឡូវខ្ញុំមានសំណួរសួរទៅកាន់ Teacher Debbie វិញអញ្ចឹងតើអាចរៀបរាប់តួអង្គនៅក្នុងហ្នឹងគឺប្រុសមួយស្រីមួយហើយនឹងសួនច្បារយើងឈ្មោះអីគេដែរអ្នកគ្រូចានៅក្នុងសាច់រឿងរបស់យើងនេះព្រះអង្គបានបង្កើតព្រោះពីជំនាន់មុនអញ្ចឹងខ្ញុំអាចហៅគាត់ថាលោកទេព្រោះគាត់ចាស់ហើយអញ្ចឹងខ្ញុំអាចហៅថាលោកតាអាដាមព្រះអង្គបានបង្កើតលោកតាអាដាមនិងប្រពន្ធរបស់គាត់គឺលោកយាយអេវ៉ាចាហើយព្រះអង្គបានបង្កើតពីអ្នកនេះនៅក្នុងសួនច្បារអេដែនសួនច្បារអេដែនគឺជា
ដូចវេទិការបស់យើងនៅក្នុងដែលមានសួនច្បារច្រើនមែនទែនហើយធំមែនទែនដែលយើងមិនអាចពិពណ៌នាអស់ថានៅទីនឹងមានអីគេខ្លះណាតែយើងគ្រាន់តែសម័យថាយើងគ្រាន់តែដូចគិតមើលអូសួនច្បារពាក្យតែសួនច្បារគឺមានផ្កាមានដើមឈើមានសត្វមានកន្លែងដែលស្រស់ស្អាតអញ្ចឹងមនុស្សมันអាចបង្កើតអ្វីដែលស្រស់ស្អាតមែនទែនប៉ុន្តែព្រះយើងអាចបង្កើតបានចា អូខេអញ្ចឹងសរុបមកគឺប្រុសឈ្មោះអាដាមស្រីអេវ៉ាហើយសួនច្បារហ្នឹងគឺឈ្មោះអ៊ីដែនចាអញ្ចឹងអាហ្នឹងគឺបើសិនជាក្មេងៗឬក៏លោកអ្នកបងប្អូនកំពុងតែរៀនសៀវភៅ My Precious Book នេះយើងចង់ចាំពីព្រោះមានសំណួរដែរនៅក្នុងសៀវភៅហ្នឹងចាអញ្ចឹងថ្ងៃនេះគឺយើងចប់តែប៉ុណ្ណឹងយើងនឹងបន្តរឿងរបស់យើងទៀតនៅមេរៀនទី4អូខេ Thank you so much អរគុណសូមព្រះប្រទានពរជម្រាបលា